بسم الله الرحمن الرحيم الحمد لله الذي هدانا إلى صراط مستقيم صراط الذين أنعمت عليهم غير المغضوب عليهم ولا الضالين وأشهد أن لا إله إلا الله وحده لا شريك له وأشهد أن محمدا عبده ورسوله اللهم صل على محمد وعلى آله وأصحابه ومن تبعهم بإحسان إلى يوم الدين أما بعد Assalamualaikum warahmatullahi taala wabarakatuh. Pemuka Islam tengah kita serlain. Allah Subhanahu wa taala ban bongkop prae aoy bamrae robas trong. Krup rup phiep krup rup tengah trou yok chet tuk dak bomphot neu kata smah trang. Al ikhlas hai nang amanah keu dak aoy chom kanlai robas vi. ចឹងកត្តាទាំងពីរនេះគឺនាំឲ្យបុគ្គលនោះទទួលបានជោគជ័យទទួលបានទំនុកចិត្តទាំងនៅលោកីយ៍និងថ្ងៃបរលោកពីអល់ឡោះហ៊ូស៊ុបហានតាឡានៅលើលោកីយ៍ទទួលបាននូវការគ្រប់គ្រងនិងកោតសរសើរពីមនុស្សលោកទូទៅព្រោះបុគ្គលណាហើយដែលមានភាពស្មោះត្រង់បុគ្គលណាហើយដែលមិនកេងប្រវ័ញ្ចមិនចង់បានរបស់អ្នកដទៃគឺជាបុគ្គលដែលទទួលបាននូវការសរសើរមិនខាននោះទេនេះគឺជាលក្ខណៈដែលប្រពៃបំផុតដល់អល់ឡោះជាម្ចាស់ចង់ឲ្យបំរើរបស់ទ្រង់រក្សាឲ្យបានប្រការទាំងអស់នេះផ្ទុយទៅវិញអ្វីដែលអល់ឡោះជាម្ចាស់មិនចង់បានពោលគឺសាសនាអ៊ីស្លាមមិនតម្រូវនោះគឺការសម្បត្តិដោយភូតកុហកជាងការភូតកុហកមិននាំបុគ្គលនោះទៅដល់ការជោគជ័យទេតែផ្ទុយទៅវិញបុគ្គលនោះគឺជាបុគ្គលដែលមិនត្រូវបានសង្គមទទួលស្គាល់មិនត្រូវបានជាទំនុកចិត្តរបស់អ្នកដទៃហើយមិនត្រូវមានមិត្តភក្តិទេព្រោះអ្នកភូតកុហកនិងអ្នកបោកប្រាស់ជាសត្រូវរបស់អល់ឡោះហ៊ូស៊ុបហានតាឡានៅក្នុងការណាសិហាត់របស់លិននៅពេលនេះលិនសូមលើកយកប្រសាសន៍របស់រ៉ាសូលុលឡោះហិសសាឡាំជុំវិញបញ្ហាការសម្បត្តិដោយភូតកុហកដែលជាពិសេសនៅក្នុងជ្រុងមួយនៃការរស់នៅក្នុងសង្គមរបស់យើងអ្នកកាន់សាសនាឥស្លាមគឺសម្រាប់អ្នកដែលរកស៊ីអ្នកដែលរកស៊ីគឺត្រូវតែរក្សានូវភាពស្មោះត្រង់ទាំងទំនិញរបស់ខ្លួនទាំងពាក្យសម្ដីដែលខ្លួននិយាយគឺត្រូវតែរក្សានូវភាពស្មោះត្រង់មានន័យថាកុំបញ្ចូលនូវការភូតកុហកដើម្បីផលប្រយោជន៍ព្រោះនៅក្នុងច្បាប់សាសនាឥស្លាមមិនចាត់ទុកថាផលចំណេញដែលបានមកពីការភូតកុហកគឺជាចំណូលស្របច្បាប់ទេតែផ្ទុយទៅវិញគឺជាចំណូលដែលប្រកបដោយកំហឹងពីមនុស្សទូទៅដែលជាអ្នកទិញដូរហើយក៏ជាសម្អប់របស់អល់ឡោះហ៊ូស៊ុបហានតាឡាផងដែរអល់ឡោះជាម្ចាស់បានបញ្ជាក់នៅក្នុងគម្ពីរអល់កូរ៉ានថាអូស៊ូប៊ីលឡាហ៊ីមីនឆៃតានីររ៉ាជីមប៊ីស្មិលឡាហ៊ីររ៉ាហ្មានីររ៉ាហ៊ីមវ៉ាហ្វាឌូអៃម៉ានាគុំមានន័យថាចូលពួកអ្នកទាំងអស់គ្នារក្សានៃការសម្បត្តិរបស់ពួកអ្នកមានន័យថាត្រូវតែរក្សាវាកុំយកការសម្បត្តិធ្វើជាទំនុកចិត្តមួយដើម្បីឲ្យអ្នកដទៃគេទុកចិត្តលើខ្លួនអញ្ចឹងយកពាក្យសម្បត្តិការសម្បត្តិកន្លែងនេះគឺសម្បត្តិបំពេញហើយអល់ឡោះជាម្ចាស់បានថែឲ្យថែរក្សានេះគឺថែរក្សាសម្បត្តិក្នុងន័យកុហកគឺមិនត្រូវបានច្បាប់អនុញ្ញាតទេយើងដឹងទាំងអស់គ្នាហើយថា
ប្រសាសន៍មួយរបស់រ៉ស៊ូលឡោះសឡាសឡាំមានន័យថាហាឌីសមួយដែលបានបញ្ជាក់អំពីអ្នកដែលជាអ្នកសម្បត្តិយកអល់ឡោះជាម្ចាស់ធ្វើជាទំនិញសម្រាប់ការលក់ដូររបស់ខ្លួនមានន័យថាយកអល់ឡោះដាក់ជាទំនិញចង់សម្ដៅទៅលើថាពេលដែលលក់ត្រូវស្បត់នឹងអល់ឡោះពេលដែលទិញក៏ត្រូវស្បត់នឹងអល់ឡោះអញ្ចឹងហាឌីសបានបញ្ជាក់ថាជាបុគ្គលដែលអល់ឡោះជាម្ចាស់មិនកោតសរសើរទេបើបុគ្គលនោះហើយអល់ឡោះនឹងមិននិយាយរកទេចំពោះបុគ្គលនោះយើងមើលហាឌីសដែលនាំមកដោយសាហាបាត់របស់រ៉ាស៊ូលសឡាំនៅក្នុងប្រសាសន៍របស់រ៉ាស៊ូលសឡាំថាសាឡាសាតុនឡាយូកលីមូហុមុលឡោះវ៉ាឡាយ៉ាន់ហ្សូរអ៊ីឡៃហ៊ីមយោមលគីយ៉ាមាវ៉ាឡាយូហ្សាគីហ៊ីមវ៉ាឡាហុមអាザបុនអាលីមអ៊ូសៃមិតហ្សានិនវ៉ាអាអ៊ីលុនមុស្តកបរុនورجل جعل الله بضاعته لا يبيع الا بيمينه ولا يشتري الا بيمينه មានន័យថាសមាសភាព3សមាសភាពដែលអល់ឡោះជាម្ចាស់នឹងមិននិយាយរកទេនៅថ្ងៃកិយាម៉ាត់ហើយមិនមើលទៅបុគ្គលនោះដែរហើយក៏មិនកោតសរសើរបុគ្គលនោះដែរអញ្ចឹងមានន័យថាជាបុគ្គលដែលស្ថិតនៅក្នុងកំហឹងរបស់អល់ឡោះជាម្ចាស់ហើយមិនត្រឹមតែប៉ុណ្្នឹងទេបុគ្គលនោះជាអ្នកដែលទទួលនូវបាបកម្មដ៏មហាសែនឈឺចាប់នៅថ្ងៃបរលោកទី1នប៊ីបានរៀបរាប់ថាអ៊ូសៃមិតហ្សានិនបរោះដែលចូលវ័យចំណាស់ទៅហើយហើយប្រព្រឹត្តអំពើសហាយស្មន់ស៊ីណាអញ្ចឹងមានន័យថាបរោះដែលចូលវ័យចំណាស់គឺចង់សំដៅទៅលើថាអ្នកដែលមានគ្រួសារហើយអ្នកដែលស្គាល់ថាវ័យជាស្ត្រីទៅហើយមានប្រពន្ធហើយហើយចូលវ័យចំណាស់ជាវ័យដែលមិនកប់បីភ្លើតភ្លើនទេហើយបែរទៅជាអ្នកប្រព្រឹត្តនៅអំពើស៊ីណាអានេះទោះបីធ្ងន់ណាបុគ្គលប្រភេទនេះទី2វ៉ាអ៊ីលុនមូស្តកបរុនគឺអ្នកដែលមានជីវភាពខ្វះខាតប៉ុន្តែតកបូរមោទនភាពភ្លេចគិតតែខ្លួនឯងជាអ្នកដែលខ្វះខាតហើយមោទនភាពនេះគឺជាកំហុសអល់ឡោះអត់សរសើរទេអ្នកដែលមោទនភាពហើយក្នុងស្ថានភាពដែលខ្លួនក្រទៅទៀតសូម្បីតែអ្នកនឹងជាអ្នកដែលមានជីវភាពធូរធារក៏ដោយតកបូតក៏ស្ថិតនៅក្នុងច្បាប់ហាមឃាត់ដែរចុះតម្រាំអ្នកដែលខ្វះខាតហេតុអីបានត្រូវតកបូតវាត្រូវតែស្ងប់ស្ងៀមវាត្រូវតែមិនត្រូវមានសិផាត់ដូចនេះទេមិនត្រូវមានលក្ខណៈដូចនេះទេបុគ្គលខ្វះខាតហើយបែរទៅជាអួតក្អេងក្អាងជាពិសេសអួតក្អេងក្អាងចំពោះមុខអល់ឡោះជាម្ចាស់នៅអ្វីដែលខ្លួនមានក្នុងពេលដែលគេដឹងទាំងអស់គ្នាហើយថាអ្វីដែលបុគ្គលម្នាក់ម្នាក់មានគឺមកពីអល់ឡោះជាម្ចាស់ជាងមិនត្រូវដាច់ខាតចំពោះសិផាត់របស់អ្នកមូស្លីមម្នាក់ហើយមានលក្ខណៈជាអ្នកដែរតកបូរមោទនភាពនោះសមាសភាពទី3ដែលជាសមាសភាពនៅក្នុងប្រធានបទរបស់យើងគឺបុគ្គលម្នាក់ដែលគាត់ចាត់ទុកអល់ឡោះជាទំនិញរបស់គាត់នប៊ីថាចឹងចឹងបាននេះថាម៉េចថាគាត់លក់អ្វីមួយគឺគាត់ត្រូវតែស្បត់គាត់ទិញអ្វីមួយគឺគាត់ត្រូវតែស្បត់មានន័យថាយកសម្បត្តិយកនាមអល់ឡោះជាម្ចាស់យកអល់ឡោះជាម្ចាស់ធ្វើជាការទុកចិត្តឲ្យគេទុកចិត្តដើម្បីលក់ទំនិញរបស់ខ្លួនក្នុងនៃការភូតកុហកមិនពិតប្រាកដអញ្ចឹងបុគ្គលឬក៏សមាសភាពទាំង3នេះគឺជាសមាសភាពដែលនឹងទទួលនូវបាបកម្មពីអល់ឡោះជាម្ចាស់ទទួលនូវទណ្ឌកម្មពីអល់ឡោះហូសុបានទេថ្ងៃកិយាម៉ាត់ដូច្នេះការលក់ដូរគឺជាអ្វីដែលច្បាប់អ៊ីស្លាមអនុញ្ញាតឲ្យប៉ុន្តែត្រូវមានលក្ខខណ្ឌលិនសុំលើកយកតែចំណុចថាការលក់ដូរនេះគឺត្រូវរក្សានៅភាពស្មោះត្រង់
អ្វីដែលជារឿងពិតនៅក្នុងទំនិញរបស់ខ្លួនប្រភេទទំនិញយ៉ាងម៉េចគឺបើគេសួរយើងប្រាប់តាមត្រង់ទៅតម្លៃលក់ដូរថ្លៃប៉ុន្មានមិនមែនជាអ្វីមួយដែលច្បាប់កំណត់ទេចឹងយើងទិញមកថោកប៉ុន្មានយើងលក់ថ្លៃប៉ុន្មានជារឿងរបស់យើងប៉ុន្តែភ្ជាប់មកជាមួយនឹងការភូតកុហកគឺដាច់ខាតអត់បានទេអត់បានដាច់ខាតនៅក្នុងហាទេមួយទៀតនៅពីយើងក៏បានមានប្រសាសន៍ជុំវិញបញ្ហាការភូតកុហកចំពោះការលក់ដូរនេះផងដែរត្រូវបានច្បាប់ហាមនៅក្នុងប្រសាសន៍របស់រ៉ាស៊ូលសាឡាមមួយទៀតថាអលហលអលហលីហ្វូអលហលីហ្វូមូណាហ្វីកាតុនលិសិលអាទីមុមហិកាតុនលិលបរកាទីមានន័យថាការសម្បត្តិវាគ្រាន់តែជាការសុសសាយសម្រាប់ទំនិញមានន័យថាគេដឹងឮច្រើនអាចថាគេទិញច្រើនក៏ប៉ុន្តែយ៉ាងម៉េចមុមហិកាតុនលិលបរកាវាបាត់នៅបរកាត់ពីអល់ឡោះស៊ុបហានតាឡាអញ្ចឹងនេះមានន័យថាអត់ជោគជ័យទេអ្វីដែលយើងចង់បានយើងចង់បានផលដែលយើងទទួលបានពីចំនួនជួញដូររបស់យើងហើយមានបរកាត់ត្រង់ហ្នឹងហើយបានយើងសង្កេតឃើញថាអ្នកខ្លះការលក់ដូររបស់គាត់គឺចំនួនរបស់គាត់ធម្មតាតិចតួចទេក៏ប៉ុន្តែទន្ទឹមនឹងនោះគាត់ទទួលបានសុភមង្គលដោយសារគាត់មានបរកាត់អញ្ចឹងអ្វីដែលនប៊ីហាមថាការដែលយើងកុហកថាអូទំនិញយើងនេះវាមកពីប្រទេសនេះប្រទេសនេះវាផ្ទុយពីការពិតឬក៏វាអញ្ចេះវាល្អអញ្ចេះល្អអញ្ចេះផ្ទុយពីការពិតវាគ្រាន់តែសុសសាយអាចថាអ្នកខ្លះគាត់ទិញដោយសារគាត់ជឿប៉ុន្តែអ្វីដែលអនុវិបជាប្រាប់ថាវានឹងបាត់នៅបរកាត់អត់ជោគជ័យទេដូចគ្នាដែរនប៊ីក៏បានណែនាំមកដែរថាអ៊ីយ៉ាគុំបកសរតុលហាលីហ្វា fil bay'i fa innahu yunaffiqu thumma yumhiqu មានន័យថាចូលពួកអ្នកទាំងអស់គ្នាប្រុងប្រយ័ត្នចំពោះការភូតកុហកច្រើនក្នុងការលក់ដូរពីព្រោះថាវាគ្រាន់តែសុសសាយសម្រាប់ទំនិញតែប៉ុណ្ណោះទេតែវានឹងបាត់បង់នៅបរកាត់ពីអល់ឡោះស៊ុបហានតាឡាជាម្ចាស់អញ្ចឹងហាទីសទាំងអស់នេះគឺជំរុញឲ្យអ្នកដែលធ្វើការលក់ដូរទូបីតូចក្តីរូបភាពនៃការចំនួនតិចក្តីច្រើនក្តីរក្សានៅភាពស្មោះត្រង់នេះគឺជាសិហ្វាត់ដែលជោគជ័យហើយមានបរកាត់ពីអល់ឡោះស៊ុបហានតាឡាជាម្ចាស់សំណួរមួយសួរថាចុះប្រសិនបើម្ចាស់ទំនិញគាត់ស្បត់តែស្បត់លើការពិតចង់និយាយថាទំនិញរបស់គាត់នេះល្អមែនមកពីប្រទេសនេះប្រទេសនេះមែនគាត់ស្បត់លើការពិតថាតើហុគមវាគាត់ខ្លាយទៅជាបុគ្គលដែលខុសឬក៏មិនខុសនេះគឺជាអ្វីដែលជាសំណួរដែលតែងតែលើកឡើងព្រោះអ្នកខ្លះគាត់យកសម្បត្តិនេះដើម្បីពង្រឹងទៅលើទំនិញរបស់គាត់ជាងការលើកឡើងរបស់អ៊ុលាម៉ាដែលគាត់បកស្រាយថាការស្បត់សម្រាប់ការលក់ដូរបើកុហកយ៉ាងដូចហ្នឹងហារ៉ាំទុសាតែបើសិនជារឿងពិតអ៊ុលាម៉ាបានលើកឡើងថាក៏បាត់បរកាត់ដែរពីព្រោះនប៊ីបាននិយាយមិញហើយក្នុងអតីតដែលបានលើកឡើងដើមការកុហកនេះវាគ្រាន់តែសុសសាយសម្រាប់ទំនិញក៏ប៉ុន្តែវាបាត់បរកាត់បើសិនជាវារឿងពិតក៏បាត់បរកាត់ព្រោះអល់ឡោះជាម្ចាស់ដែរជាងផ្ទុយទៅវិញទាមទារឲ្យយើងរក្សានៅភាពស្មោះត្រង់ព្រោះយើងស្គាល់សង្កេតឃើញថាអ្នកលក់ដូរខ្លះគ្រាន់តែគាត់និយាយគេជឿមកព្រោះអីព្រោះគេសង្កេតឃើញថាគាត់មិនមែនជាមុខកុហកទេនេះហើយជាអ្វីដែលឥស្លាមចង់បានសុំកុំភ្ជាប់ទៅជាមួយនឹងការស្បត់ស្បែកអីរក្សាភាពស្មោះត្រង់ប្រកាន់នូវភាពយុត្តិធម៌គ្រប់កលៈទេសៈទាំងការលក់ដូរក៏ដោយមនុស្សគេទទួលស្គាល់ហើយមានបរិកាត់ពីអល់ឡោះជាម្ចាស់យើងមើលអ្វីដែលអល់ឡោះជាម្ចាស់បានណែនាំ
្រង់បានមានបន្ទូលថាអោសុបិលឡាហ៊ីមីនាស់ស័យតានីរ៉ាជីមីស្មិលឡាហ៍រ៉ហ្មានីរ៉ហ៊ីមវ៉ាឡាតជាលុលឡាហ៊ូរដតលីអៃម៉ានីគុំអន្តបរូវ៉ាតតាកូវ៉ាទុស្លីហ៊ូបៃណានាស់វ៉ាឡាហ៊ូសមីអ៊ុនអាលីមនុស្រាអលបាកេរ៉ាអាយ៉ាទី224មានន័យថាពួកអ្នកទាំងអស់គ្នាមិនត្រូវយកសម្បត្តិរបស់ពួកអ្នកធ្វើជារនាំងរនាំងយ៉ាងម៉េចរនាំងសម្រាប់ការធ្វើអំពើល្អរនាំងសម្រាប់ការកោតខ្លាចចំពោះអល់ឡោះរនាំងសម្រាប់ការដោះស្រាយរវាងមនុស្សនិងមនុស្សកុំយកអានឹងធ្វើជារនាំងឲ្យសោះហើយចូលអ្នកទាំងអស់គ្នាត្រូវដឹងថាអល់ឡោះទ្រង់មហាសែនដឹងនិងមហាសែនឮអញ្ចឹងក្នុងការដែលអល់ឡោះជាម្ចាស់បានដាស់តឿនរំលឹកដល់បុគ្គលម្នាក់ម្នាក់នេះគឺដោយសារអីដោយសារអ្នកខ្លះយកសម្បត្តិដើម្បីជារនាំងក្នុងការធ្វើអំពើល្អរបស់ខ្លួនឧទាហរណ៍សម្បត្តិនឹងអល់ឡោះចុះលិនគ្មានលុយធ្វើអំពើល្អធ្វើចេះធ្វើចេះសម្បត្តិដើម្បីបំពេញណាអាសម្បត្តិនេះគឺសម្បត្តិបំពេញអូលិនមិនបានសម្បែងយ៉ាងលិនមិនបានបួសលិនបានធ្វើអំពើល្អទេដោយសារវិញចេះចេះចេះសម្បត្តិបំពេញនឹងអល់ឡោះថាហាមដាច់ខាតហើយអល់ឡោះបញ្ជាក់អាយត់គេចងក្រោយនេះអាយត់អល់ឡោះលឺហើយអល់ឡោះដឹងបំផុតចឹងការលាក់លៀមអ្នកអាចធ្វើកំបាំងជាមួយនឹងមនុស្សគ្នាឯបានតែចំពោះនឹងអល់ឡោះជាម្ចាស់មិនអាចលាក់បានទេដូច្នេះសរុបសេចក្តីមកវិញចំពោះការណាសិហាត់នៅក្នុងសាសនាអ៊ីស្លាមគឺរក្សាភាពស្មោះត្រង់យុត្តិធម៌គឺនឹងទទួលបានបរិកាត់នៅរ៉ហ្មាត់ពីអល់ឡោះហ៊ូស៊ុបហានវតអាឡាហាហ្សាវ៉ាសលឡោះនប៊ីយីណាមូហាំម៉ាឌីវ៉ាអាឡាអាលីវ៉ាសហ្បីអ៊ីម៉ាអ៊ីនAssalamu alaikum warahmatullahi ta'ala wabarakatuh.